สัวปกไม้บางปอนแต่งออกนี้นี่ขยมสับจันดาไงนี้ขยมมีนปรมีนไปใส่มุ้ยสำหรับแจ็คจูนดอลปกไม้บางปอนแต่งออกนี้ไอ้บานเชียบท้ากำทีที่ได้จะกราดระดับการตีปีบานตลอดมาเว้นหายนี่ที่อากาศดอกไปใส่มุ้ยสำหรับสเพียบเนรีได้จังคลายคลวนเชียที่ได้ขนมชนะทำไมนี่ពួកយើងកំពុងតែស្វែងរកធីតាអែកដើម្បីថតនៅវីដេអូទេវតាឆ្នាំថ្មីរបស់ស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាកម្មវិធីធីតាអែកសង្គ្រោះរដូវកាលទី2ចាប់ផ្ដើមទទួលពាក្យចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី20ខែមករាឆ្នាំ2021អ្នកទទួលបានចៃលុភីនិងទទួលបានឱកាសសម្ដែងជាតួអង្គទេវតាឆ្នាំថ្មីដើម្បីអបអរសាទរក្នុងពិធីបុណ្យចូលឆ្នាំខ្មែរប្រពៃណីជាតិរបស់ស្ថានីយ៍ទូរទស្សន៍ជាតិកម្ពុជាឱកាសក្រុមកត់ពានរង្វាន់និងប្រាក់រង្វាន់រហូតដល់ទៅ12លានរៀលពិសេសនឹងទទួលបានឱកាសខ្លះជាតារាកងត្រាប្រចាំក្រុមហ៊ុន Fan Entertainment សម្រាប់ពាក្យសុំចូលរួមប្រឡងពុកម៉ែបងប្អូនអាចចូលទៅកាន់ Facebook Page ផ្លូវការរបស់ក្រុមហ៊ុន Fan Entertainment បើសិនជាមានចម្ងល់បន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ0995569099ជួបគ្នាឆាប់ឆាប់នេះក្នុងការប្រគល់ប្រជែងជ្រើសរើសធីតាអាយសង្គ្រាររដូវកាលទី2ដែលនឹងមានផ្សាយជូនទស្សនានៅលើកញ្ចក់ទូរទស្សន៍ជាតិកម្ពុជាសូមអរគុណសូមជម្រាបលា